មិនមានអ្នកណាអស្ចារ្យជាងម្ដាយឪពុករបស់យើងទេក្នុងលោកនេះ។ ទំហំនៃសេចក្តីស្រឡាញ់របស់ម្ដាយឪពុករបស់យើង ក្មួយពិចារណាមើល ក្មួយពិចារណាមើល ហើយរឿងអីដែលយើងទាំងអស់គ្នា ម្ដាយឪពុករបស់យើងគ្រាន់តែទូមានព្រៀនបដៅពាក្យសម្ដីតិចតួច ទោះបីគាត់ជេរ គាត់ស្ដី គាត់ថាពាក្យពិរោះមិនពិរោះ ក៏យើងមិនគួរគាត់បីទៅតបតពាក្យសម្ដីអសុរោះទៅកាន់ម្ដាយឪពុករបស់យើងវិញដែរ។ ហើយកូនខ្លះមិនត្រឹមតែគាត់រៀបរាប់មក ម្ដាយពុកខ្លះគាត់រៀបរាប់មកថា ពេលខ្លះវាមិនមែនត្រឹមតែប្រើសម្ដីអសុរោះមកកាន់ខ្ញុំកណាទេ ពេលខ្លះវាហ៊ានវាយតប់ខ្ញុំកណាទៅទៀត បន្ទុះសរាយនឹងខ្ញុំកណាទៅទៀត។ អាត្មាក្រន់លឺសូរចឹង ក្មួយក្មួយហើយសង្វេគណាស់ ពិចារណាមើល យើងនៅក្នុងផ្ទៃគាត់9ខែជាង ចិត្តមួយឆ្នាំ ប្រសូតយើងមកហូរឈាមទាំងថ្លុកទាំងថ្លុក ក្មួយហើយតម្រាំតែប្រសូតយើងឃើញពលឺថ្ងៃ ចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីក្មេងក្រហមលញ័ររហូតដល់ប៉ុណ្ណេះ ហើយយើងបែរជាបន្ទុះសារាយ ប្រើពាក្យសម្ដីកាយវិការមិនសមរម្យ រហូតដល់វាដំតតថៈគាត់ទៅទៀត។ យើងពិចារណាគួរសង្វេគ មានសតិភ្ញាក់រលឹកនឹកឃើញដឹងខ្លួនយើងឡើងវិញទាំងអស់គ្នា ក្មួយក្មួយហើយលះបង់អបាយមុខ ស្រីស្រាបៀបន ថ្នាំញៀន លបែង ពៀលាអាវ៉ាសែ ដែលសង្គមគេស្អប់ខ្ពើមនឹង យើងលះបង់ចោល គិតគូរពេលវេលា។ បើវ័យយើងកំពុងរៀន យើងខំប្រឹងរៀន បើវ័យយើងកំពុងតែធ្វើការចិញ្ចឹមជីវិត យើងប្រឹងធ្វើការ បើវ័យយើងកំពុងតែមានប្តីមានប្រពន្ធ ក៏បីមើលគ្រួសារប្តីប្រពន្ធយើងឲ្យល្អ ហើយគោរពប្រតិបត្តិចំពោះម្ដាយឪពុករបស់យើង ក្មួយ។